សួស្តីបងប្អូនដូចខ្ញុំបានសន្យាមកអញ្ចឹងឥឡូវយើងថ្ងៃនេះថ្ងៃទី28ណាឥឡូវនេះលុយតិននៃលុយដែលបានខ្ញុំរកបានខែនេះបងប្អូននៅក្នុងខែនេះបងប្អូនណានិយាយទៅខ្ញុំមិនដឹងថាធនខគេលេងស៊ីសាមីបងប្អូនណាក្នុងខែហ្នឹងខ្ញុំខំប្រឹងធ្វើណាខំប្រឹងធ្វើបានវាចំនួននេះបងប្អូនណាអានេះអា view ខែថ្មីបន្តទៀតខ្ញុំចង់និយាយថាចេះខ្ញុំអត់ដឹងថាធនខគេមិនមើលអាកាលខែមុនបាន1 M 80បើ80 81K ហើយខែនេះរកបាន 2M ទៀតវាអត់ព្រមបូកសរុបបងប្អូនណាវាអត់ព្រមបូកសរុបអា M នេះអត់មិនព្រមបូកសរុបអា 2M ចូលគ្នាគ្រប់ 4M ហ្មងទៅអាហ្នឹងវាបានលុយខែយ៉ាងតិចក៏បានត្រឹម 4K អឺ400ជាងដែរហើយតែវាអត់បងប្អូនវាអត់ព្រមបងប្អូនណាវាអត់ព្រមនេះបងប្អូនថ្ងៃទី25 2021 25អញ្ចឹងវាបូកពីខែ2025មកដល់ថ្ងៃទី28បូកសរុបបញ្ចប់ចុងបណ្ដោយបងប្អូនណាចេះអញ្ចឹងណានេះអានេះចុងក្រោយទៀតអានេះបងប្អូនមើលកន្លែងនេះ YouTube ទៀតមកនេះអានេះ 300K យើងទៀតអញ្ចឹងចំនួនខែថ្មីយើងសរសើរថាធនខវាធ្វើការងារវាមួយអាទិត្យបូកសរុបយើងមួយសាមួយអាទិត្យបូកយើងមួយសាជាងបងប្អូនហ្នឹងណាហើយដូចខ្ញុំបញ្ជាក់បងប្អូនហ្នឹងថាធនខបងប្អូននិយាយទៅឲ្យតែបងប្អូនបកកែធ្វើភ្លេង original បងប្អូនហើយមួយទៀតយើងអាចយកអាភ្លេងពីនិយាយទៅវា support ជាមួយនឹងតា website នេះទេបង slow music ដោយសារ slow music យើង slow music ដូចជាមនុស្សធ្វើអញ្ចឹងយើងគ្រាន់តែយកប៉ុន្តែខ្ញុំបញ្ជាក់ថានៅក្នុង slow music អញ្ចឹងយើងមិនអាចយករបស់ free មកដាក់ធនខបានទេបងនៅលើ website ណាគេអត់ទទួលរបស់ចម្រៀង free ដែរអញ្ចឹងអញ្ចឹងបងប្អូនត្រូវតែយកចម្រៀងហ្នឹងឲ្យមានកម្មសិទ្ធិបញ្ញាត្រឹមត្រូវបងប្អូនយកចម្រៀងទៅកែនៅក្នុង SL Studio ហើយក្នុងវគ្គមេរៀននេះបងប្អូនចំណេញចំណេញណាចំណេញមេរៀននេះតម្លៃ25ដុល្លារបងណាបងប្អូនចំណេញទាំងការ support ទាំងមានវគ្គមេរៀនកាប់ដាវណែនាំបងប្អូនឲ្យធ្វើលើកម្រងហ្នឹងឲ្យវាល្អចឹងណាបងប្អូនហើយមួយទៀតអឺបើសិនជាបងប្អូនបកកែភ្លេងបកកែធ្វើភ្លេងយ៉ាងណាបងប្អូនដាក់ទៅនឹងទៅលុយបងប្អូនធានាទៅលុយ100 200ម៉ោងមួយខែមួយខែយ៉ាងតិចក៏បានធ្វើ3 400កញ្ចាយដែរបងណានេះវាគ្រាន់តែជាការងារក្រៅម៉ោងទេហើយក៏មានបងប្អូនមួយចំនួនធំគាត់ដល់សំណូមពរថាឲ្យព្យាយាមខ្ញុំនឹងចេញមេរៀននេះខ្លះៗមកចឹងណាបងប្អូនហើយថាចេះពាក្យច្រើនខ្ញុំអត់សូវមានវេទនាបងប្អូនណាទី1បង្រៀនសិស្សផងហើយទី2ការងារឯផ្ទះបន្ថែមចឹងខ្ញុំក៏បានឆ្លៀតពេលពលាចិញ្ចឹមនេះដែរបងចិញ្ចឹមមាន់ចិញ្ចឹមទាឬក៏ចិញ្ចឹមដើកអឺកាធាយហើយនឹងអន្ទង់ត្រីហ្នឹងដែរព្រោះនេះជាការងារក្រៅម៉ោងយើងក៏ឆ្លៀតពេលធ្វើទៅតនេបងតនេពីការងារអញ្ចឹងណាដូចយើងបាននិយាយអញ្ចឹងបងប្អូននេះក្នុងខែនេះវាបូកយើងបានតែ M ជាងបងណាក្នុងខែហ្នឹងនៅក្នុងខែ Steam វាឲ្យយើងបានតែ M ចុចទេតែយើងរកក្នុងខែនេះបានរហូតដល់ជិត 4M តែវាបងប្អូននេះហូតនេះអា 2M ចុងក្រោយអញ្ចឹងវាវាទុកបូកអា 2M ចុងក្រោយក្នុងខែថ្មីយើងទៀតបងប្អូនធនខខ្ញុំស្រឡាញ់អញ្ចឹងតាគេធ្វើការច្បាស់លាស់ល្អអញ្ចឹងអញ្ចឹងអាថ្ងៃទីអានេះក្នុងខែនេះបងក្នុងខែថ្មីនេះនេះវារាប់នេះនេះ200ជាង view នេះនេះខាងក្រោម view អូន view នេះនេះអា YouTube ហ្នឹងបងប្អូនយើងនិយាយរឿង YouTube មើលខែហ្នឹងបានអាថ្ងៃទី25ទៅ20ដល់ថ្ងៃទី28នេះវាបូកសរុបមកយើងមួយសាអញ្ចឹងនេះបងប្អូននេះយើងដាក់មកលេខអស់នេះមកនេះនេះ400ជាង K បងនេះនេះអញ្ចឹងក្នុងខែនេះនៅក្នុងថ្ងៃទី25នេះរហូតដល់ថ្ងៃទី28ចុងក្រោយអញ្ចឹងបងប្អូនបូកអង្សាឥឡូវយើងមកមើលតិន័យខាងវិញណាបងប្អូននេះបងប្អូនអា 2M ចុងក្រោយនេះបងណា 2M ចុងក្រោយនេះហ្នឹងណាអា 2M ចុងក្រោយនេះវាអត់តាន់បូកយើងទេអញ្ចឹងវាទុកក្នុងខែថ្មីទៀតបងប្អូនណាវាទុកក្នុងខែថ្មីទៀតបូកយើងអញ្ចឹងបងប្អូនឥឡូវយើងនិយាយថាក្នុងវគ្គមេរៀនកាប់ដាវនេះបងប្អូនចំណេញចំណេញបានមិនចំណេញបងប្អូននេះចំណេញបានទាំងរកលុយ YouTube ទេបងនេះនេះជាចំណេញ YouTube របស់ខ្ញុំបងប្អូននេះចំណេញ YouTube របស់ខ្ញុំផ្លូវការអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចអាចចូលរៀនបានតម្លៃមេរៀនត្រឹមតែ25ដុល្លារទេបងប្អូនណាខ្ញុំបញ្ជាក់តម្លៃមេរៀនត្រឹមតែ25ដុល្លារទេបងប្អូននេះក្នុងខែនេះខ្ញុំខ្ញុំបានពី YouTube បាន200ជាងដុល្លារទេបងនេះចំណូលថ្មីណាបងចំណូលប៉ានស្មានតន័យថ្មីនេះខែនេះបានវិជិតមួយអមទៀតនេះសិតជាក្បាច់កាប់ដើមបងនេះក្បាច់ក្បាច់កាប់ដើមទេនេះហ៎បើតាមយើងលេងក្បាច់ធម្មជាតិក៏វាតរួចបងវាតរួចទេលេងក្បាច់ធម្មជាតិហើយអញ្ចឹងយើងត្រូវមានក្បាច់កាប់ដើមមួយទៀតអញ្ចឹងបងប្អូនអាចចុះឈ្មោះជួយរៀនបានណាបងប្អូនណាតម្លៃមេរៀននេះបញ្ជាក់អញ្ចឹងណាតម្លៃមេរៀនត្រឹមតែ25ដុល្លារទេបងប្អូន support បងប្អូនដល់រកលុយបានណាបងប្អូនចុះវគ្គនេះបងប្អូនចំណេញទាំងរកលុយតាមចំណេញទាំងមេរៀន YouTube កាប់ដាវចំណេញទាំងរកលុយលើក្រុមហ៊ុនកម្មសិទ្ធិបញ្ញាបងប្អូនណាអញ្ចឹងបងប្អូនដៃថ្មីសម្រាប់និយាយរឿងបងប្អូនដៃថ្មីទេណាបងប្អូនដៃថ្មីអាចចុះឈ្មោះជាមួយខ្ញុំបានបងប្អូនណាបងប្អូនដៃថ្មីអញ្ចឹងបងប្អូនប្រញាប់មកតនឱកាសល្អបងប្អូនណាហើយក្នុងការរៀនរកចំណូលវិវាហ្នឹងបងប្អូនបងប្អូនត្រូវចាំថាបើសិនទី1យើងរៀនហ្នឹងយើងគ្មានគ្រូច្បាស់លាស់គ្មានគ្រូដែលពិភាក្សាជាមួយយើងគ្មានគ្រូដែលបានឲ្យយោបល់យើងបងប្អូនមិនអាចទៅមុខបានទេបងប្អូនត្រូវតែធ្វើអីមួយត្រូវមានគ្រូណាបងប្អូនណាដូចខ្ញុំបញ្ជាក់អញ្ចឹងត្រូវតែមានគ្រូហើយចំណុចចាប់ផ្ដើមបងប្អូនត្រូវចាប់ដើមពីតូចទៅធំមិនមែនចាប់ដើមពីធំទៅតូចទេដូចខ្ញុំនេះចំណាយពេលមកដល់ឥឡូវនេះខ្ញុំចេះធ្វើនេះខ្ញុំចំណាយពេលរាប់ឆ្នាំបងណាមិនមែនតែមួយថ្ងៃហ្នឹងណាហើយក៏មិនមែន5ឆ្នាំដែរបងប្អូនខ្ញុំចាប់ដើមរកចំណូលពី YouTube Facebook តាំងពីឆ្នាំ2015បងណាតាំងពី2015 Google AdSense ខ្ញុំបង្កើតតាំងពីឆ្នាំ2015មកណា Google AdSense ខ្ញុំចាស់ឆ្នាំ Google AdSense ខ្ញុំឥឡូវយើងកំពុងតែចិត្តស្នើគ្រប់គោលការណ៍លុយចំណេញ YouTube មួយទៀតហើយហើយក៏មានសិស្សចំនួនទី1 គាត់ចាប់ផ្ដើមមកដល់ឥឡូវវាមិនទាន់បានជាខ្លាយទៅជាអ្នកមានធំធេងទេបងខណ្ឌថានេះវាជាការងារក្រៅម៉ោងណាគាត់គ្រាន់តែធ្វើជំនាញតែពី AI ទេតែគាត់ធ្វើតាមរយៈមេរៀនខ្ញុំឲ្យគាត់ទៅធ្វើណែនាំគាត់ធ្វើហ្នឹងគាត់ធ្វើបានផលមកណាគាត់ថាពេលខ្លះខ្ញុំមិនចង់ហាញបង្ហាញទេមុនទិន្នន័យលុយបែបបែបនេះប៉ុណ្ណឹងវានៅតិចណាដូច YouTube channel របស់ខ្ញុំចឹងមួយខែ100ជាង200បងខ្ញុំអត់សូវចង់បង្ហាញទេហើយខែខ្លះវាមានអាចុងខែក្រោយមួយទៀត channel របស់ខ្ញុំ channel កាប់ដាខ្ញុំមួយទៀតវាបានរហូតដល់ 1K ជាងបងប៉ុន្តែចំណូលខ្ញុំបងប្អូននឹងស្រាប់ហើយលុយយើងរកកាន់តែបានច្រើនយើងកាន់តែចាយហើយដូចបងខ្ញុំប្រាប់ចឹងបងប្អូនស្រីៗមានទូរស័ព្ទមួយក៏អាចធ្វើបានដែរបងប្អូនណាអាចធ្វើបានព្រោះសម័យគឺស្រួលណាស់សម័យអ៊ីនធឺណិតអញ្ចឹងបងប្អូនកម្មការនីរោងចក្រកម្មករអីហ្នឹងអ៊ំប្រុសស្រីគាត់អាចមានទូរស័ព្ទមួយអាចធ្វើបានឲ្យតែមើលរៀនមើលតាមមេរៀនទៅហើយនៅក្នុងក្រុមមេរៀនខ្ញុំក៏មានបងស្រីចិត្តជាច្រើនដែលគាត់បានរៀនជាមួយខ្ញុំដែរបងប្អូនណាមានបងស្រីជាច្រើនដែលគាត់បានរៀនជាមួយខ្ញុំក៏គាត់តនេពីការងារក្នុងរដ្ឋរាជការរដ្ឋរបស់គាត់មកគាត់ជិតពេលមកធ្វើជាមេរៀន YouTube ធ្វើជាមួយ website អញ្ចឹងតែបងចំណូលមួយខែមួយខែគាត់មិនទាន់បានអីភ្លាមច្រើនទេមួយខែវាបានតែ100 100ជាងវាទប់ទាល់ហើយវាដោះទាល់ហើយនេះវាគាត់ជាការងារក្រៅម៉ោងអញ្ចឹងចំណុចចាប់ផ្ដើមដូចបញ្ជាក់ឲ្យបញ្ជាក់ទៅថាបងប្អូនធ្វើអីមួយត្រូវតែមានគ្រូមួយដើម្បី support ជួយណែនាំរកផ្លូវឲ្យបងប្អូនដឹងអញ្ចឹងណាហើយខ្ញុំចាប់ផ្ដើមនិយាយទៅខ្ញុំអត់ចង់បង្ហាញឌីតូទេបងប្អូននិយាយឌីតូខ្ញុំយូរវាធ្លាក់ដោយសារអីដោយសារខ្ញុំអត់មានពេលធ្វើខ្ញុំបុកតែ YouTube ហើយនឹងធនខទេបងខ្ញុំកាន់តែពីររងថ្ងៃខ្ញុំធ្វើតែពីរនឹងខ្លាំងអឺឌីតូខ្ញុំខែហ្នឹងបាន100ជាងណាបងខែហ្នឹងបាន128ដុល្លារខែហ្នឹងណាឥឡូវខ្ញុំស្នើដកលុយលុយអត់ឃើញចូលកងទេឌីតូវាទំធ្លាក់មកថ្ងៃនេះថ្ងៃទី25អញ្ចឹងណាអញ្ចឹងខ្ញុំស្នើដកឲ្យយើងចូលខាងប្រើកងភីមនីអញ្ចឹងវាយើងយូរបន្តិចកងភីមនីហ្នឹងបងប្អូនណាវាយូរតិច3ថ្ងៃមកលុយចូលកងយើងហើយធនខលុយចូលកងខ្ញុំខ្ញុំស្នើដកកាលថ្ងៃទីថ្ងៃអីថ្ងៃម្សិលមិញម្សិលមិញហ្នឹងណាខ្ញុំស្នើដកលុយឲ្យចូលភីមនីភីមនីវាជាពេលវាយើងវិញហើយជាមកហ្នឹង3ថ្ងៃបងប្អូន3ថ្ងៃឬក៏5ថ្ងៃចូលដល់លុយកងខ្មែរយើងបងប្អូនណាអញ្ចឹងយើងមានទិន្នន័យភីមនីបងប្អូនអាហ្នឹងយើងប្រើភីមនីធនខបងប្អូនណាយើងប្រើ account ភីមនីទី1លុយចូលក្នុងភីមនីយើងហើយយើងស្នើដកពីភីមនេះចូលមកកងខ្មែរ auto មកវាកាត់តែ10ដុល្លារទេបងណាវាអត់ដូច Decrypted ទេ Decrypted លេវត្តកាត់29ដុល្លារបងអើយអញ្ចឹងមកថាមានតែធនខស្រួលជាងគេបំផុតក្នុងការដកលុយវាកាត់តិចតិចសេវាតិចតិចហើយឌីតូកាត់15ដុល្លារបងណា18ដុល្លារឌីតូកាត់18ដុល្លារខ្ញុំដឹងថាសេវាខាងអីទេអញ្ចឹងដូចនិយាយអញ្ចឹងថាបើសិនបងប្អូនចង់ចាប់ផ្ដើមរកលុយជាមួយខ្ញុំបងប្អូនអាចចុះឈ្មោះបានណាតម្លៃមេរៀនត្រឹមតែ25ដុល្លារទេណា support បងប្អូនរហូតតរកលុយបានដូចបញ្ជាក់អញ្ចឹង support រហូតតរកលុយបានចំណុចចាប់ផ្ដើមទាំងអស់នេះបងប្អូនត្រូវតែមានអីគេត្រឹមតែប្រើទូរស័ព្ទដៃក៏យើងអាចធ្វើបានដែរបងណាព្រោះនៅលើ website ទាំងអស់នេះវាអាចវា support ជាមួយទូរស័ព្ទដៃដូចគ្នាអញ្ចឹងទី2បងប្អូនខណៈមើលទៅតាមមេរៀនទៅបងប្អូនខណៈដាក់លើ chat GPT ទៅថាជួយបង្កើតបទចម្រៀងសេតសោកសៅមកសរសេរតែប៉ុណ្ណឹងមកវាបង្កើតឲ្យយើងបងណា lyric អីវាបង្កើតយើងទាំងអស់អញ្ចឹងយើងគិត copy តែ lyric ដាក់ទៅលើកន្លែងអ្វីដែលយើងបានបង្ហាញនៅក្នុងមេរៀន YouTube កាប់ដាវហ្នឹងបងប្អូនចំណេញខណៈចំណេញទាំងវគ្គមេរៀន YouTube កាប់ដាវហើយចំណេញទាំងការរកលុយជាមួយនឹង website ទៀតបងប្អូនអញ្ចឹងខ្ញុំរងថ្ងៃ website ច្រើនបងប្អូនខ្ញុំអត់សូវមានពេលធ្វើទេខ្ញុំការងារខ្ញុំណាមួយនឹងស្រាប់ហើយយើងទុកពេលវេលាដើម្បី support សិស្សដោយសារអីដោយសារខ្ញុំអត់មានលុយប៉ុណ្ណេះក៏បីបានប៉ុណ្ណឹងបងប្អូនណាខ្ញុំត្រូវបុកបានខ្លាំងដោយសារខ្ញុំវារវល់មកបង្រៀនសិស្សផងហើយទាំងខ្លួនឯងវាអត់សូវតនេដែរអញ្ចឹងយើងទុកពេលវេលា support សិស្សទី2យើងធ្វើការងារផ្ទះណៃទៀតបងប្អូនអញ្ចឹងយើងវាអត់សូវមានពេលបានបង្រៀនអីបានចេញជាមេរៀនអីក្បោះក្បាយនៅលើ YouTube ខ្លះទេដោយសារយើងវាបានបញ្ចេញមកអស់ហើយក្នុងការធ្វើការរៀនហ្នឹងណាហើយអញ្ចឹងបងប្អូនដៃថ្មីនេះអាចចុះឈ្មោះចូលរៀនបានបងប្អូនណាតម្លៃមេរៀនវាមិនថ្លៃប្រហែលទេ25ដុល្លារនោះបើបងប្អូនគិតថាសម្រាប់បងប្អូនគិតថាចង់មានចំណូលពេលក្រោយបងប្អូនអាចចុះឈ្មោះរៀនបានហើយដូចបញ្ជាក់អញ្ចឹងថាមានគ្រូគេជាច្រើនគេបាន chat មកសួរខ្ញុំបងឯងយកតម្លៃមេរៀនថោកបងតម្លៃរបស់ខ្ញុំ35 40អញ្ចឹងណាតម្លៃរបស់ខ្ញុំបងប្អូនខ្ញុំនិយាយថាចេះតម្លៃមេរៀនរបស់ខ្ញុំពីមុនណាតម្លៃ50ទៅ100បងប្អូនណាកាលមួយឆ្នាំមុន100អីហ៎ដោយសារចំណន់ហ្នឹងមានអ្នកអត់តន់ចេះច្រើនហើយមានអ្នកអត់តន់ដឹងច្រើនទៅពេលឥឡូវវាមានបែកធ្លាយការងាររកលុយតាមក្រុមហ៊ុនកម្មសិទ្ធិបញ្ញាខ្លះអញ្ចឹងទៅវាមានរកលុយតាម YouTube វាចេះច្រើនបងប្អូនគេបង្រៀនមកច្រើនហើយគាត់ថាការ support របស់គេមិនដឹងទេតែបើខ្ញុំវិញមួយមិនចោលសិស្សហ្មងបងប្អូនណាអត់ចោលសិស្សទេ support បងប្អូនរហូតតបងប្អូនមានចំណូលរកលុយបានទៅឃើញតំណែងលុយបានខ្ញុំឈប់ support បងប្អូនមិនថាឈប់ទេ support ជារៀងរហូតបងប្អូនណាព្រោះខ្ញុំរស់ខាងហ្នឹងហើយតន្ត្រីហ្នឹងហើយយើងមិនអាចចោលសិស្សទាំងអស់គ្នាបានទេអញ្ចឹងដូចខ្ញុំបញ្ជាក់ហ្នឹងថាចំណុចចាប់ផ្ដើមមួយត្រូវតែឲ្យពិតប្រាកដខ្លួនឯងឲ្យច្បាស់បងប្អូនអាចនឹងរកចំណូលបានហើយបងប្អូនចូលវគ្គនេះមកចំណេញនេះអត់មានតិចថាខ្ញុំច្រឡំអីដែរនេះតិចថាយកវីដេអូគេមកអត់ទេបងប្អូននេះតិន័យលុយខ្ញុំដកបានខែមុននេះបងប្អូនមកអឹមនេះបាន200 200ជាងឡានេះណា290ដុល្លារនេះហើយនឹងចំណេញ YouTube ខ្ញុំមួយចំណេញធំមួយទៀតអត់បង្ហាញទេចំណេញធំមួយទៀត 100K ជាង subscribe ខ្ញុំបង្ហាញទេអញ្ចឹងចំណេញរបស់ខ្ញុំមួយនេះវា subscribe 1K ជាងនេះ 1K ចុច 1K 300 1K 900ជិត 2K មុនអញ្ចឹងតិន័យលុយខែនេះបានអានេះចំណេញនេះបាន100ជាង100 130អញ្ចឹងបូកចូលនេះទៅមួយខែវាចូល 2K ដែរ ទាំង YouTube ទាំង Dito ទាំងធនខមួយខែវាបានជិត 2K ដែរព្រោះយើងការយើងមិនបានប្រហែលចាយហ្មងទេបង 2K ជាងជិត 2K នេះវាចំណាយលើសម្ភារៈចាយវាគ្រួសារម៉ាក់ប៉ាគាត់ឈឺឆ្កាត់ចឹងទៅហើយយើងបងប្អូនខ្លះគាត់អត់មានលុយកាក់យើងជាឲ្យគាត់ខ្ចីតិចតួចចឹងណាគ្រាន់ថាយើងបងប្អូនយើងរកបានហើយយើងកុំចោលពួកគាត់អីមានណាឲ្យជាគ្រួសារបងប្អូនយើងទេបងណាហើយដូចបញ្ជាក់ចឹងនៅក្នុងមេរៀននេះយើងចាប់ផ្ដើមមកបើយើងចាប់ផ្ដើមដោយខ្លួនឯងធ្វើដោយខ្លួនឯងដោយគ្មានក្បាច់គ្មានអីធ្វើបងប្អូនគ្មានថ្ងៃបានលុយពី YouTube ទេដូចបញ្ជាក់ចឹងថាក្នុងធ្វើខ្ញុំធ្វើរងថ្ងៃខ្ញុំធ្វើវគ្គកាប់ដោននេះព្រោះខ្ញុំមានមេរៀនរបស់ខ្ញុំចេះចេញពីគ្រូមកដែរហើយខ្ញុំចំណាយលុយរៀនជាមួយគ្រូផ្សេងផ្សេងខ្ញុំបញ្ជាក់ចឹងតម្លៃអស់ច្រើនបងមិនតម្លៃមេរៀនប៉ុណ្ណេះទេនេះគឺយកកណ្ដាលយកលុយតម្លៃមេរៀន25ម៉ាននេះដើម្បីទុក support បងប្អូនទាំងអស់គ្នាទេតែបើតម្លៃមេរៀនពេញបងប្អូនហ្នឹង100ដុល្លារពេញមេរៀនណាមេរៀនខ្ញុំរៀនមួយសិស្សពេញហ្មង100ដុល្លារពេញមកដល់ឥឡូវមកចូលដល់ឥឡូវនេះដោយសារមានបងប្អូនយើងចេះច្រើនចេះខ្លះខ្លះហើយចាំបានខ្ញុំតម្លៃយកនេះដើម្បីទុក support ទេហើយខ្ញុំវាមានក្បាច់ពិសេសបងប្អូនណាក្បាច់ចុងក្រោយហៅថាក្បាច់កាប់ដាវក្បាច់គីមីហ្នឹងណាបើយើងអត់ប្រើក្បាច់នេះទេបងប្អូនគ្មានថ្ងៃបានលុយពី YouTube ចាយទេជឿខ្ញុំទៅអត់មានថ្ងៃបានលុយចាយទេបងប្អូនគ្មានថ្ងៃបានលុយវាចាយហើយបងប្អូនក៏គ្មានថ្ងៃនឹងបានលុយពីក្រុមហ៊ុនកម្មសិទ្ធិបញ្ញាដែរបងប្អូនបើយើងធ្វើបែបធម្មជាតិនឹងតែបានហើយ view មកនេះចំណាយពេល view ខ្លាំងណាស់យើងត្រូវតែមានក្បាច់ខ្លះដើម្បីយើងជួយរុញ view យើងជួយបុក view បុកអីចឹងណាហើយខ្ញុំធានាថាខ្ញុំ support បងប្អូននេះ support បងប្អូនតរលុយបានអត់ទុកអ្នកទាំងអស់គ្នាចោលទេអញ្ចឹងបងប្អូនដែលថ្មីដែលចង់ចាប់ផ្ដើមអីអាចចូលមករៀនជាមួយខ្ញុំបានចុះឈ្មោះទៅបងប្អូនណាតើឱកាសល្អតើមានអ្នកគេបង្រៀនតម្លៃមេរៀន support បងប្អូនចំណេញដល់ពីរវគ្គណាបងប្អូនចុះវគ្គនេះគឺចំណេញហើយហើយដូចបញ្ជាក់ថាអញ្ចឹងក្នុងខែហ្នឹងធនខខ្ញុំបានប៉ុណ្ណឹងហើយអាធនខខ្ញុំមួយធំទៀតបងប្អូនលុយវាអត់តធ្លាក់មកទេអត់ដឹងមានខ្ញុំឲ្យបាញ់មកតែមិនទេអញ្ចឹងណាធនខនោះខ្ញុំមិនដែលបង្ហាញបងប្អូនឃើញទេធនខរបស់ចាស់ឆ្នាំរបស់ខ្ញុំចាស់ខែហ្នឹងខ្ញុំមិនដែលបង្ហាញទេហើយចម្រៀងធនខខ្ញុំអានោះវាមាន1000ជាងបទដែរបងប្អូនតែវាអត់សូវផ្ទុះទេវាបានផ្ទុះតែថ្មីទេបងប្អូនផ្ទុះតែថ្មីទេអានោះខ្ញុំវាលុយមកវាបានធ្លាក់មកគោសំដែរហ្នឹងវាអត់តាន់ឃើញធ្លាក់បងប្អូនគិតថាធនខវាមានដោយកំណត់ឲ្យវាអញ្ចឹងណាមួយអាទិត្យវាបូកសរុបឲ្យយើងមួយសាអញ្ចឹងបងប្អូនណាមួយអាទិត្យបូកយើងមួយសាមួយអាទិត្យបូកយើងមួយសាអញ្ចឹងវាវាវាគ្រាន់បើជាងគ្រាន់បើជាង YouTube គ្រាន់បើជាង Facebook បងប្អូនក្នុងចំណុចចាប់ផ្ដើមវាគ្រាន់បើជាង YouTube អញ្ចឹង account ទុនខខ្ញុំអាចាស់នោះវាអត់សូវផ្ទុះចម្រៀងបងប្អូនវ័យដែរវាអត់ផ្ទុះអីសោះវាបានលុយតិចតិចជាងអាថ្មីអា account ថ្មីយើងមួយនេះវាដូចគ្រាន់បើបងប្អូននេះដូចគ្រាន់បើជាងជាងអឺអាចាស់អាចាស់ហ្នឹងណាមួយខ្ញុំអត់សោះពេលអញ្ចឹងខ្ញុំជឿរវល់បងប្អូន account ហ្នឹងផ្ទុះខ្ញុំធ្វើតែ account ហ្នឹងទេខ្ញុំទុកចោលខ្ញុំអត់សូវរវល់ទេនេះខែថ្មីសើខែថ្មីតិន័យសើខែថ្មីទេ YouTube នេះទូសម៉ោងខែថ្មីទេបងប្អូន 400K នេះគេសួរថាបងឯងធ្វើមិនបាន view ច្រើនវិញបើថាខ្ញុំមានមេរៀនកាប់ដាវបើចង់ដឹងចូលរៀនជាមួយខ្ញុំមកនឹងដឹងហើយណាខ្ញុំតែបញ្ជាក់ចឹងមេរៀនកាប់ដាវមានបងប្អូនយើងការធ្វើនឹងមិនមែនជាតែធ្វើធ្វើទៅវាមិនឲ្យទៀនផលទេហើយមួយទៀតខ្ញុំបញ្ជាក់ក្នុងមេរៀនអត់ដែរហើយក្នុងមេរៀនខ្ញុំបានបញ្ជាក់ឲ្យតាមេរៀនសិស្សរបស់ខ្ញុំខ្ញុំបានបញ្ជាក់ឲ្យថាបងប្អូនធ្វើតាមខ្ញុំទៅនឹងមានចំណូលហើយណានឹងឆាប់បានឆាប់ឆាប់ហើយតែគាត់ថានៅតែធ្វើអត់បានខ្ញុំមិនដឹងថាចំណុចបែបម៉េចទេណាបងប្អូនសិស្សចំនួនទី1ខ្ញុំគាត់ធ្វើបានរហូតដល់តាមមេរៀនខ្ញុំបង្ហាញគាត់ធ្វើមេរៀនកាប់ដាវនឹងគាត់ធ្វើតាមខ្ញុំបញ្យូហើយគាត់ថា 2M នោះចំណាយពេលប្រហែលទៅប្រហែលម៉ោងប្រហែលខែទេមិនដឹងទេបងប្អូនណា 7M បញ្យូយើងចំណាយពេលទៅយើងធ្វើទៅយើងចូលមេរៀនកាប់ដាវយើងធ្វើធ្វើតាមខ្ញុំប្រាប់ទៅមួយខែមិនដែលថារកប្រហែល 2M ហើយយើងមិនសង្ឃឹមថាលើក្នុងការយើងធ្វើមេរៀនកាប់ដាវទាំងស្រុងណាបងប្អូនយើងធ្វើទៅក៏មាន friend ថ្មីគេចម្រៀងយើងចំណងជើងវាមើលទៅតំណងមករស់ហើយយើងក្នុងការធ្វើនេះយើងមិនមែនចេះតែធ្វើដោយបែបធម្មជាតិវាឡើងទេបងប្អូនគីមីក្បាច់គីមីគឺខ្លាំងនៅតែនៅតែខ្លាំងអញ្ចឹងណាវគ្គនេះវានៅតែខ្លាំងបងប្អូនគឺទៅមេរៀននេះវានៅខ្លាំងនៅធ្វើបាននៅតែធ្វើបានរហូតវាអត់ទាន់ប្រែប្រួលទៅណាទៅអីចឹងណាវានៅតែមានសង្ឃឹមច្រើនក្នុងការធ្វើហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំចង់ណែនាំបងថាធ្វើអ្វីមួយយើងត្រូវតែរើមើលគ្រូបង្រៀនយើងឲ្យពិតប្រាកដហើយបង្ហាញផ្លូវណែនាំផ្លូវឲ្យយើងធ្វើអញ្ចឹងបងប្អូនណាដូចខ្ញុំបញ្ជាក់អញ្ចឹងថាគ្រូណាមិនដឹងទេតែបើគ្រូខ្ញុំទូរស័ព្ទកាន់ចុះដៃ24ម៉ោងនិយាយទៅខ្លាចតែពេលដេកលក់អីអាហ្នឹងអត់កាន់តែបើថានៅតែមិនទាន់ដេកទៅកាន់អញ្ចឹងខ្លាចសិស្ស chat មក support សួរវីអីផ្សេងផ្សេងអញ្ចឹងណាអត់បាន support អញ្ចឹងណាតែបើខ្ញុំអត់ទេខ្ញុំនៅតែ support បងប្អូនរហូតអញ្ចឹងបងប្អូនហើយមិនបាច់ចាំភ័យថាខ្ញុំទុកអ្នកទាំងអស់គ្នាចោលទេបងប្អូនមិនបាច់ចាំភ័យទេព្រោះខ្ញុំរកស៊ីជាមួយវារាប់ឆ្នាំហើយបងប្អូន10ឆ្នាំគឺតាំងពី2015មកដល់ឥឡូវវា10ឆ្នាំហើយហើយក៏បងប្អូនសើចឈ្មោះទៅថាខ្ញុំដៃមានប្រវត្តិបោកនរណាម្នាក់មានប្រវត្តិអីទៅធ្វើបាបសិស្សណាអត់ដែលមានទេមានតែបង្ហាញផ្លូវឲ្យបងប្អូនដើរឲ្យឆាប់ដល់គោលដៅអញ្ចឹងណាបងប្អូនចឹងទិន្នន័យលុយខែនេះ account ថ្មីនេះខ្ញុំបាន200ជាងណាបាន217ដុល្លារថ្លៃសេវាវាកាត់10ដុល្លារយើងសល់អត់207ដុល្លារណាបងប្អូនលេងលេងទៅយើងធ្វើទៅវាគ្រាន់តែជាការងារក្រៅម៉ោងសម្រាប់គ្នាយើងទាំងអស់គ្នាហ្នឹងត្រូវចាប់ផ្ដើមរកចំណុចចាប់ផ្ដើមទាំងអស់ហ្នឹងឲ្យវាឲ្យបានចំណូលមកវិញអញ្ចឹងណាខ គ្នាការក្រៅម៉ោងទេនេះបញ្ជាក់ថាកុំអ្វីមួយក៏ដោយយើងសំពឹងក៏វារបងយើងរំពឹងពេកលើវាពេកអាហ្នឹងកម្មការមួយបងឡើង Steam ឡើងត្រេងហ្មង Steam មកនេះអានេះនេះខែថ្មីមួយទៀតនេះបូកខែថ្មីយើង 2M ខែនឹងយូរអញ្ចឹងខែក្រោយយើងចាប់អត់មើលទាំងអស់នេះទៀត 2M យូរដែរអានេះវា 1M ចេញអញ្ចឹងវាខំថាបូកចូលទាំងអស់ Steam អស់ទៅបាន200ជាងទៀតមកវាសង្ឃឹមខឹមច្រើនបងប្អូនណាខ្ញុំសង្ស័យថាធុនខអត់ទេដូចថាលុយវាធ្លាក់លុយអត់អស់ទេបងប្អូនណាវាធ្លាក់អត់អស់ទេដូចខែមុននឹងនៅសុកសុកវាធ្លាក់មកឲ្យបាន100ឡាជាងទៀតអញ្ចឹងណាអញ្ចឹងវាអត់ទៀងវាធ្លាក់វានៅតាម Store Spotify នៅតាម YouTube នៅតាមបណ្ដាញសង្គម Apple ID ហើយនៅតាម content ID យើងវា support មកយើងអញ្ចឹងបងប្អូនខ្ញុំសរសើរធុនខត្រង់ហ្នឹងវាខ្លាំងអញ្ចឹងមកឌីតូវាអត់ទេឌីតូបូកសរុបយើងមួយសាយើងមកថាបាន100ជាងគឺបាន100ជាងមកបូកសរុបយើងមួយសាបណ្ដោយហើយអញ្ចឹងខ្ញុំនិយាយរឿង decrypt ខ្ញុំមិនបាច់និយាយទេបង decrypt ខ្ញុំដាក់ជំនាញលេងបានទុកចោលហើយ decrypt បានលុយខែហ្នឹងដល់ដល់50រៀលទុកចោលហា account មួយទៀតបានលុយ3សេន account ធុនខឌីតូ decrypt ខ្ញុំ account decrypt ខ្ញុំខែហ្នឹងបានលុយប៉ុន្មានហ្នឹងបងប្អូនបានលុយបន្តិចអានោះបាន10រៀលអាមួយទៀតបាន5រៀល3រៀលហើយបើ account on step ខ្ញុំខែនេះរត់តាបងប្អូនរត់រត់តាម100បានបាន68សេន63ឡា63ឡាចុចចុច60សេនអញ្ចឹងណាបងប្អូនចឹងបងប្អូនដែលចង់ចាប់ផ្ដើមណាអាចតាក់ទងតាម Telegram បានចង់ទីជាមួយខ្ញុំខ្ញុំមានវគ្គមេរៀនកាប់ដៅឲ្យវគ្គនេះចំណេញណាធ្វើបានទាំង YouTube អូននេះហេបងប្អូនធ្វើបានទាំង YouTube អីបងប្អូនធ្វើបានទាំងធុនខទៀតធ្វើនិយាយទៅក្រុមហ៊ុនកម្មសិទ្ធិបញ្ញាមួយណាបើបងប្អូនចង់រៀនចង់ធ្វើអាចទៅទៅបានជាន់នឹងមេរៀនរបស់ខ្ញុំជាន់នៅលើ Telegram ឃើញខ្ញុំហើយហើយឆាតខ្ញុំមកហើយក៏ពេលនេះក៏សូមអរគុណសូមជម្រាបលាបងប្អូន។